Pizza គឺជាអាហារប៉ៃអឺរ៉ុបមួយប្រភេទដ៏មានប្រជាប្រិយភាពនៅទូទាំងពិភពលោកខ្ញុំជឿជាក់ថាវាក៏ពេញនិយមខ្លាំងណាស់នៅក្នុងប្រទេសកម្ពុជាយើងជាពិសេសយុវវ័យតែម្ដងពួកគាត់ចូលចិត្តញ៉ាំ Pizza ណាស់នៅក្នុងថ្ងៃនេះដែរខ្ញុំនឹងបង្ហាញជូននៅ App មួយសម្រាប់ប្រិយមិត្តដែលជា Pizza Lover ដែល App នេះអាចនឹងផ្ដល់នូវភាពងាយស្រួលច្រើនក្នុងការឆែកមើល Menu តម្លៃនិងកម្មង់ទិញ Pizza ឬអាហារផ្សេងទៀតតាមចំណូលចិត្តផងដែរកម្មវិធីនេះជាកម្មសិទ្ធិផ្ដាច់មុខនៅក្នុងការឡើងក្រោមស្លាកសញ្ញារបស់ The Pizza Company ដែលក្រុមហ៊ុនដ៏ធំនេះបានឈានជើងចូលក្នុងប្រទេសកម្ពុជាយើងតាំងពីឆ្នាំ2005មកម្ល៉េះហើយកម្មវិធីនេះដែរមានឈ្មោះថា The Pizza Company KH អូខេឥឡូវយើងចូលទៅមើល interface របស់ app នេះវិញម្ដងវាមាន interface ស្រស់ស្អាតមានរបៀបរៀបរយនិងងាយស្រួលនៅក្នុងការប្រើប្រាស់ចំពោះ menu របស់វាវិញមានដូចជា Home Pizza Appetizer Pasta Salad Promotion និង Beverage ជាដើមចូលទៅកាន់ Content នីមួយៗរបស់ Menu នេះអ្នកនឹងឃើញនៅមុខម្ហូបឬភេសជ្ជៈអមមកជាមួយនឹងរូបភាពស្រស់ស្អាតនិងតម្លៃផងដែរចំពោះចំណុចសំខាន់នៅក្នុងកម្មវិធីនេះគឺមានភាពងាយស្រួលនៅក្នុងការបញ្ជាកម្មង់ទិញដែលមានរូបភាពផ្ទាល់នៃមុខម្ហូបនិងរូបភីហ្សារួចជាស្រេចតែម្ដងជាពិសេសទៀតនោះកម្មវិធីនេះមានទាំងភាសាខ្មែរនិងភាសាអង់គ្លេសនៅក្នុងការជ្រើសរើសប្រើហើយលោកអ្នកមិនចាំបាច់ចំណាយពេលទៅដល់ហាងនិងធ្វើការខលទៅកម្មង់ទៀតនោះទេយើងអាចកម្មង់តាមរយៈ App នេះបានដោយវាតម្រូវឲ្យយើង Sign up ដើម្បីទទួលបានគណនីមួយជាមុនសិនដែលយើងគ្រាន់តែចុចទៅលើពាក្យ Sign up រួចបំពេញព័ត៌មានមួយចំនួនទាក់ទងទៅនឹងខ្លួនយើងដូចជាឈ្មោះថ្ងៃខែឆ្នាំកំណើតភេទលេខទូរស័ព្ទលេខសម្ងាត់រួចចុចលើពាក្យ Sign up នៅពីក្រោមនេះបន្ទាប់ពីអ្នកបានទទួល account មួយហើយនោះអ្នកអាចចូលទៅកាន់ content នីមួយៗរបស់អាហារដែលអ្នកចង់ order ឧទាហរណ៍សម្រាប់ pizza ទី1អ្នកត្រូវធ្វើការជ្រើសរើសសំបក pizza រួមមានសំបកក្រាស់ទុនសំបកស្ដើងស្រួយសំបកសាច់ក្រក cheese និងសំបក3ជាន់ទី2ជ្រើសរើសរសជាតិដែលមានរសជាតិជាច្រើនទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទី3ជ្រើសរើសទំហំដែលមាន pizza ទំហំកណ្ដាលនិងទំហំធំនិងចុងក្រោយគេនេះយើងត្រូវធ្វើការផ្ទៀងផ្ទាត់នៅព័ត៌មានដែលបានទិញរួចចុចពាក្យ Add to Basket ហើយអ្នកអាចពិនិត្យវានៅក្នុង Content My Card បានចំពោះព័ត៌មាននៃការ Order វិញអ្នកអាចចូលទៅកាន់ My Card រួចចុចពាក្យ Place Order អ្នកអាចរើសយកការកម្មង់នេះបានជាលក្ខណៈដឹកជញ្ជូនដល់ផ្ទះឬខ្ចប់យកទៅផ្ទះប្រសិនបើអ្នកបានជ្រើសរើសការកម្មង់ដឹកជញ្ជូនដល់ផ្ទះលោកអ្នកគ្រាន់តែចុចយកពាក្យ Delivery ចុចពាក្យ Address ដើម្បីបង្កើតអាសយដ្ឋានរួចចុចពាក្យ Add New ដើម្បីបង្កើតព័ត៌មានទីតាំងជ្រើសរើសប្រភេទទីតាំងនិងបំពេញព័ត៌មានទៅតាមទីតាំងនីមួយៗរួចចុចពាក្យ add address បន្តមកទៀតត្រឡប់ទៅបំពេញចំនួនទឹកប្រាក់ដែលអ្នកត្រៀមប្រគល់ឲ្យអ្នកដឹកជញ្ជូននិងចុងក្រោយគេនេះចុចប៊ូតុង order ដើម្បីបញ្ជាទិញជាការស្រេចទាំង success និងបង្ហាញដល់អ្នកស្ដីពីការបញ្ជាទិញរបស់អ្នកបានដោយជោគជ័យតែប្រសិនបើអ្នកជ្រើសរើសការកម្មង់សម្រាប់ផ្ញើយកទៅផ្ទះវិញលោកអ្នកគ្រាន់តែជ្រើសយក take away ត្រង់កន្លែង outlet គឺសម្រាប់លោកអ្នកជ្រើសរើសសាខាណាមួយរបស់ The Pizza Company សម្រាប់ធ្វើការកម្មង់បន្តមកអ្នកអាចកំណត់ពេលវេលាណាមួយដើម្បីទៅយកការកម្មង់របស់អ្នកពីហាងរួចចុចពី order ដើម្បីធ្វើការកម្មង់ជាការស្រេចផ្ទាំង success នឹងបង្ហាញជូនលោកអ្នកស្ដីពីការកម្មង់របស់អ្នកបានដោយជោគជ័យ app នេះវាមិនពិបាកនៅក្នុងការប្រើប្រាស់នោះទេហើយវាក៏ផ្ដល់ភាពងាយស្រួលដល់យើងផងដែរដោយមិនចាំបាច់ចំណាយពេលរង់ចាំកម្មង់នៅហាងផ្ទាល់មានរូបភាពតតែម្ដងនិងមិនចាំបាច់ខលសម្រាប់ការកម្មង់ទៀតនោះទេដែលនេះការកម្មង់អាហារឬ pizza ពី The Pizza Company លែងចោតជាបញ្ហាទៀតហើយអ្នកអាចធ្វើវាបានយ៉ាងលឿនដោយគ្រាន់តែមាន app មួយនេះអ្នកអាចទាញយក app នេះទៅប្រើប្រាស់បាននៅក្នុង smartphone របស់អ្នកបានទាំង iOS និង Android ដោយចូលទៅកាន់ App Store សម្រាប់ iOS និង Play Store សម្រាប់ Android រួចធ្វើការស្វែងរកដោយវាយពាក្យគន្លឹះ The Pizza Company KH និងធ្វើការទាញយកវាទៅជាការស្រេចអ្នកក៏អាចចុចតាមតំណភ្ជាប់ដែលខ្ញុំនឹងដាក់នៅពីក្រោមវីដេអូនេះបានផងដែរតោះចង់ដឹងថាការកម្មង់ pizza តាម app នេះលឿនយ៉ាងណានោះយើងនាំគ្នាសាកមើលទាំងអស់គ្នាអាយ៉ាលឿនស្រស់ហើយក្តៅក្តៅទៀតអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូព័ត៌មានថ្មីៗនៅពេលក្រោយៗទៀត